ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបានចង់នេះថ្ងៃនេះសូមបង្ហាញព័ត៌មានមួយគឺនិយាយអំពីក្រុមហ៊ុន Samsung Samsung Galaxy A7 និង A9 ឆ្នាំ 2018 ប្រកាសចេញជាផ្លូវការហើយព្រមទាំងមានការបើកឲ្យកម្មង់ទុកមុនសម្រាប់កម្ពុជាថ្ងៃទី 12 ខែតុលា ឆ្នាំ 2018 ក្រុមហ៊ុន Samsung បានធ្វើការដាក់បង្ហាញរូបរាង ជាផ្លូវការនៅ smartphone ដុតតាក់ទាញត្រកូល A series ថ្មីរបស់ខ្លួនគឺ Samsung Galaxy A7 និង A9 នៅទីក្រុង Kuala Lumpur ប្រទេស Malaysia កាលពីថ្ងៃទី 11 ខែតុលា ឆ្នាំ 2018 កន្លងទៅនេះ ដែលមានការចូលរួមពីសំណាក់អ្នកសារព័ត៌មានកម្ពុជាផងដែរ ក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះក៏បានផ្ដល់សិទ្ធិឲ្យដៃគូផ្សព្វផ្សាយបានឃើញនិងធ្វើតេស្តដោយផ្ទាល់ដំបូងគេនឹងជាមួយផលិតផលពិតលោកសេងហូឈូនាយកគ្រប់គ្រងក្រុមហ៊ុនថៃ Samsung Electronics ប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថា smartphone ថ្នាក់កណ្ដាល ត្រកូល Galaxy A របស់ក្រុមហ៊ុន Samsung ទទួលបានជោគជ័យយ៉ាងខ្លាំងហើយសម្រាប់ឆ្នាំ 2018 នេះ Galaxy A នឹងនៅតែបន្តបង្ហាញខ្លួនទៀតជាមួយនឹងរូបរាងថ្មីប្លែកនិងកាន់តែពិសេសដែលអាចឆក់ចិត្តអ្នកប្រើប្រាស់ដោយសារការកែប្រែថ្មីដ៏អស្ចារ្យគឺសមត្ថភាពកាមេរ៉ាតែម្ដងដែលឆ្នាំនេះ ក្រុមហ៊ុន Samsung ដំឡើងលែនកាមេរ៉ាដល់ទៅ3គ្រាប់សម្រាប់ Galaxy A7 និងសម្រាប់ Galaxy A9 មានកាមេរ៉ាដល់ទៅ4គ្រាប់ឯណោះលោកបានបន្ថែមថាសម្រាប់ Galaxy A7 នឹងប្រកាសឲ្យទទួលការកម្មង់ទុកមុនឬ Free Order ចាប់ពីថ្ងៃទី 13 ដល់ 25 តុល្លារ ឆ្នាំ 2018 ដែលមានជម្រើស 3 ពណ៌សម្រាប់ជ្រើសរើសគឺពណ៌ខ្មៅពណ៌ខៀវនិងពណ៌មាសក្នុងតម្លៃត្រឹមតែ $345 តែប៉ុណ្ណោះជាមួយនឹងការផ្ដល់ជូននៅការបន្ថែមដូចជា Samsung Power Bank 1 ដ៏ស្រស់ស្អាតដែលអាចទុកថាមពលបានរហូតដល់ 10000 mAh និងបាសបំពង់សំឡេង JBL Go 2 1 ហើយអាចទទួលបានទូរស័ព្ទនៅថ្ងៃទី 28 ដល់ថ្ងៃទី 30 ខែតុលាសម្រាប់ Galaxy A9 វិញនិងបង្ហាញវត្តមាននៅលើទីផ្សារកម្ពុជាក្នុងខែវិច្ឆិកាខាងមុខនេះខាងក្រោមនេះគឺលក្ខណៈ សម្បត្តិខ្លះៗនៃ smartphone ដ៏ទាក់ទាញ Galaxy A7 និង Galaxy A9 ដែលអ្នកគួរតែដឹងទី 1 យើងនិយាយអំពី Galaxy A7 Galaxy A7 បំពាក់នៅ RAM ទំហំ 4GB Memory ទំហំ 64GB និងអាចបន្ថែម Memory Card Micro SD រហូតដល់ 256GB បំពាក់ដោយកាមេរ៉ាក្រោយ 3 គ្រាប់ទំហំ 24 Megapixel ហើយមាន Aperture 1.7 សម្រាប់កាមេរ៉ាទី 2 គឺមានទំហំ 5 Megapixel មាន Aperture 2.2 សម្រាប់កាមេរ៉ាទី 3 មានទំហំ 8 Megapixel មាន Aperture 2.4 និងកាមេរ៉ាខាងមុខទំហំ 24 Megapixel មាន Aperture 2.0 និងអាចដាក់ SIM ដល់ទៅ 2 អាចប្រើប្រាស់គណនីបាន 2 នៅលើកម្មវិធី Facebook, LINE, Viber, Telegram, WeChat និង WhatsApp ជាដើមលបឿនដំណើរការដោយ Octa-Core 2.2 GHz ដែលធ្វើឲ្យទូរស័ព្ទដំណើរការបានលឿនទោះបើកកម្មវិធីច្រើនក៏ដោយសម្រាប់កម្លាំងថ្មវិញ គឺមានដល់រហូតដល់ 3300 mAh មានស្កេនមុខនិងស្កេនក្រយៅដៃនៅពីចំហៀងបត់ពីសោតសំឡេង stereo នៅពេលប្រើជាមួយកាសត្រជាក់សម្រាប់ទី 2 គឺ Galaxy
អេណាញបំពាក់នៅ RAM ទំហំ 6GB Memory ទំហំ 128GB និងអាចបន្ថែម Memory Card MicroSD រហូតដល់512GB បំពាក់នៅកាមេរ៉ាក្រោយ4គ្រាប់ទំហំ24 megapixel មាន aperture 1.7 សម្រាប់កាមេរ៉ាទី2មាន5 megapixel មាន aperture 2.2 និងកាមេរ៉ាទី3 10 megapixel ជា lens telephoto មាន aperture 2.4និងកាមេរ៉ាទី4មានទំហំ8 megapixel ជា ultra wide មាន aperture 2.4 និងកាមេរ៉ាខាងមុខទំហំ 24 megapixel និងមាន aperture 2.0 ហើយអាចដាក់ SIM ដល់ទៅ2អាចប្រើគណនី Facebook បាន2 LINE Viber Telegram WeChat និង WhatsApp ជាដើមដូចទៅនឹង Galaxy A7 ដែរល្បឿនដំណើរការដោយ octa-core 2.2 GHz ដែលធ្វើឲ្យទូរស័ព្ទដំណើរការបានលឿនទោះបើកម្មវិធីច្រើនក៏ដោយសម្រាប់កម្លាំងថ្មវិញមានទៅដល់3720 mAh និងអាចស្កែនមុខនិងស្កែនក្រយៅដៃបត់ពិសោធន៍សំឡេង stereo នៅពេលប្រើប្រាស់ជាមួយកាសត្រចៀកបាទក្រុមហ៊ុន Samsung ម្ដងនេះគឺលេងកប់តែម្ដងគឺកាមេរ៉ារហូតទៅដល់4គ្រាប់ចាំមើលថាតើមានក្រុមហ៊ុនណាអាចចាញ់លើសពីនឹងទៀតអត់បាទបងមានថ្ងៃនេះគឺមានប៉ុណ្ណឹងអញ្ចឹងខ្ញុំជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយសូមកុំភ្លេចជួយ Like Subscribe នៅ Channel របស់ខ្ញុំបាទផងបាទសូមអរគុណ